ញុំជ័យ98 98 98ហើយហើយមើលសាច់ឈាមអត់មានប្រែព្រួលទេសោះគាត់ណែតុនតុនតុនអត់ស្គាល់អីខាងស្គាល់ប៉ិនដល់ដាំបាយហូបដាំបាយហូបនៅធ្វើអីបានទឹកហូបដាំបាយហូបតាមត់អីខ្លួនឯងហ្នឹងទេខ្ញុំសំនេះអាយតាមពីក្រីដាំទេអីហូបនេះអាយអត់អាយលឿនជ្រុលទេជ្រុលនេះសូនទេទៀតជ្រុលតារាទីកាន់បាច់អស់ខ្លួនឯងដាំដាំបាយស្លោបានទៀតយាយដាំអីកាន់បាច់ឆ្លោខ្លួនឯងដែរឆ្លោមកពេលមកគួនេះពេលមកគួពេលគួហើយសាច់ជ្រូកហូបកើតសាច់គោហូបកើតរោមហូបកើតតែត្រីឯងហូបកើតឯងសាច់ត្រីសាច់អីអស់ឡើងហូបកើតដល់សាច់ជ្រូកឡើងគោហូបកើតសោះហើយបាទចុះត្រីហូបកើតត្រីតិចតិចត្រីចៅអស់អត់សោះអស់ទៅកាអាគេមកគេទិញយកឲ្យកូនទៅទៅហូបកាចៃចាស់ចៃចាស់គេញ៉ាំយក3ហ្នឹងត្រូវបុកឲ្យម៉ត់ណាបុកមិនហូបកាចៃចាស់អឺយូអត់មានចិត្តមានចូលអីឆេះឆេះឲ្យបាថាណូសើមយកមកត្រាំទឹកឲ្យយូលេងអីលេងពេញ3ទឹកហើយប្រដាក់ឆ្កោប្រដាក់មហិអីអត់ណៃមិនចេញអីទោះបើអីខែទៀតអស់ហ្នឹងណែតែហ្នឹងគ្រាន់បើអត់បាឆាសាច់គោចាប់ហើយអត់ដេះស្មោះសាច់គោមុខអស់ហ្នឹងមុខសាច់អស់អត់ហូបអស់ទៅបានបន្លែអញ្ចឹងហូបអត់អត់ចង់អត់ហូបអស់អីអីអត់ចាំភាសាបន្លែដែរអត់ទាំងអែមហ្នឹងហ្មងអូអែមអែមហ្នឹងអត់ថាអែមហ្មងហើយវិញជួលកូនគេចេញចឹកនេះក៏500ឲ្យកូនគេ500ឯង500អត់មួយថ្ងៃហ្នឹងណា